ទីបំផុតយឿនពិសីម្ចាស់ពៀនកម្ពុជាក៏ថៃឡែនទទួលបាននឹងឃើញស្នេហ៍ពិតហើយនឹងចូលរងការនៅក្នុងថ្ងៃទី17ខាងមុខនេះពិសីខាងស្រីបានបញ្ជាក់យ៉ាងច្បាស់អំពីមូលហេតុដើម្បីជ្រើសរើសយកពិសីធ្វើជាគូអនាគតនោះបងប្អូនជាទីគោរពរាប់អានបើយឿនពិសីបានដែលជាអាចដិតម្ចាស់ បាជ័យលិភីក៏ថៃឡែនបាកម្ពុជានៅពេលថ្មីថ្មីបានជ្រើសរើសនារីដ៏ស្រស់ស្អាតមួយរូបដើម្បីយកធ្វើជាគូអនាគតម្ចាស់ទឹកប្រាក់100លានរៀលបាននឹងក្លាយទៅជាតារាចម្រៀងបានរបស់ផលិតកម្មដែលស្មីហងមាសបាននៅពេលថ្មីថ្មីក៏ទទួលបានស្នេហ៍ពិតមួយនេះធ្វើឲ្យមហាជនជាច្រើនជាពិសេសអ្នកគាំទ្រមានការកោតសរសើរខ្លាំងបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like សូមបញ្ជាក់ឡើងវិញបន្តិចផងដែរថាយឿនពិសីគឺជាម្ចាស់ពានរង្វាន់បើគឺ100លានរៀលពីកម្មវិធីកម្ពុជាគាត់ថៃឡែនរដូវកាលទី1ដែលទទួលបាននៅការផ្សាយបោះឆ្នោតច្រើនជាងគេនៅក្នុងចំណោមបេក្ខជនដែលចូលរួមប្រឡងច្រើនជាច្រើនអ្នកនៅក្នុងនោះក៏ប្រទះតែពិសីមានទឹកដមសំនៀងដល់ពីរោះរណ្ដំទើបអាចតែកចិត្តអ្នកគ្រប់គ្រងបានមិនអាចមិនឲ្យបោះឆ្នោតបានឡើយ ហើយការពីពេលកន្លងទៅមហាជនជាច្រើនមានការផ្ញើប៉ោនឹងចាប់អារម្មណ៍ខ្លាំងក្រោយពីយឿនពិសីបានបង្ហោះរូបភាពផ្អែមល្ហែមជាមួយនឹងនារីដ៏ស្រស់ស្អាតម្នាក់ព្រមទាំងភ្ជាប់សារខ្លីមួយឃ្លាថាជាមួយនឹងអូនរ៉ាម្ចាស់បេះដូងនៅទីបំផុតពួកគេទាំងពីរបានសម្រេចចិត្តយ៉ាងច្បាស់នឹងចូលរួមជ័យនៅក្នុងថ្ងៃទី 17ខែមករាឆ្នាំ2021នេះនៅក្នុងនោះគេឃើញថាពិសីបាន នឹងគូស្នេហ៍បានធ្វើការតុបតែងខ្លួនយ៉ាងស្រស់ស្អាតបាទថតរូបជាច្រើនសន្លឹកសម្រាប់ថ្ងៃមង្គលការរបស់ខ្លួនបាននឹងជាមួយនឹងសម្អាងការដ៏ល្បីមួយក៏បានបញ្ជាក់រឹតតែច្បាស់ផងដែរថាថតរូបមុខរងតារាចម្រៀងបាននៅក្នុងពិធីបាទមង្គលការទោះបីជាប្អូនពិការភ្នែកយឿនពិសីបាទប្អូនពិការ បានយ៉ាងណាក៏ដោយក៏ប្អូនបាននៅតែស្រស់ស្អាតបាទប្អូនកែនៅក្នុងថ្ងៃទី17ខែមករាឆ្នាំ2021ស្នេហ៍ពើតអរគុណដែលអូនស្រឡាញ់ខាងបងបាទនៅក្នុងនោះផងដែរខាងបាទស្រីឈ្មោះអូនដែរបានបញ្ជាក់យ៉ាងច្បាស់អំពីមូលហេតុដែលសម្រេចជ្រើសរើសយកយឿនពិសីបាទថាដោយសារតែគាត់មានបេះដូងស្មោះបាទក្រោយឃើញបែបនេះតែធ្វើឲ្យแฟนៗជាច្រើន របស់ពិសីសម្ដែងនៅក្តីរីករាយនឹងបានចូលរួមអបអរសាទរជាច្រើនបន្ទាប់ពីដឹងដំណឹងដល់ល្អមួយនេះហើយជូនពរបាទអ្នកទាំងពីរឲ្យស្រឡាញ់គ្នាដល់ចាស់កောင်းក្នុងទៀតផងបាទដើម្បីបាទឲ្យពួកគេឆ្លងនៅមាគាជីវិតដល់ល្អប្រសើរនៅក្នុងថ្ងៃខាងមុខផងដែរបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like